បងរៀនសរសេរកូដពិបាកអត់សេតអរគុណសម្រាប់កុំមកកាន់វីដេអូថ្មីហើយវីដេអូនេះដែរសូមឆ្លើយទៅតបទៅនឹងសំណួរបងប្អូនម្នាក់ដែលគាត់បានសួរបងរៀនកូដពិបាកអត់នឹងហើយចំពោះខ្ញុំបានឆ្លើយតបគាត់ដែរជាខមមិនទៅវិញប៉ុន្តែខ្ញុំគិតថាវាមិនបានក្បោះក្បាយនោះទេអញ្ចឹងខ្ញុំសូមឆ្លើយជាវីដេអូមួយទៀតទៅដែលថាសំណួរនេះវាល្អដែរហើយខ្ញុំក៏ឥឡូវតានេបន្តិចដែរអញ្ចឹងបើសួរថារៀនកូដពិបាកអត់ចំពោះខ្ញុំដំបូងគឺខ្ញុំឆ្លើយថាពិបាកហើយព្រោះការខ្ញុំរៀនឆ្នាំដំបូងគឺខ្ញុំអត់ទាន់យល់ទេពីភាសាមួយហ្នឹងខ្ញុំរៀនដំបូងខ្ញុំរៀន C ហើយពេលខ្ញុំរៀនហ្នឹងគឺពិបាកមែនតើខ្ញុំគ្រូបញ្យល់គឺខ្ញុំអាចយល់អំពីអ្វីដែលគ្រូបញ្យល់ខ្ញុំអាចសរសេរឲ្យរ៉ាន់ដាវដោយគ្រូអញ្ចឹងប៉ុន្តែនៅពេលដែលគាត់ដាក់លំហាត់ថ្មីមកគឺខ្ញុំធ្វើអត់ចេញទេគិតអត់ចេញទេហើយនោះដោយសារខ្ញុំអត់ទាន់យល់ពី concept នៃការសរសេរកូដប៉ុន្តែនៅពេលខ្ញុំចូលរៀនភាសាទី2គឺខ្ញុំចាប់ផ្ដើមយល់ហើយថាយល់បានកាន់តែច្រើនណាពេលយើងបកមកមើលភាសាទី1វិញគឺភាសាទី2ខ្ញុំគឺខ្ញុំរៀន C++ ហ្នឹងហើយអញ្ចឹងខ្ញុំចាប់ផ្ដើមយល់បានកាន់តែច្រើនតិចម្ដងឯណាមួយគឺខ្ញុំមានការពិភាក្សាច្រើនជាមួយមិត្តភ័ក្ដិរបស់ខ្ញុំបន្ទាប់ពីម៉ោងរៀនគឺយើងពន្យល់គ្នាទៅវិញទៅមកហើយខ្ញុំមានមិត្តភ័ក្ដិដែលគាត់ឆាប់យល់តាក់ទងទៅនឹងការរៀនប្រូក្រាមអញ្ចឹងទៅឲ្យគាត់ជួយពន្យល់បន្ថែមអញ្ចឹងទៅហើយការអនុវត្តបន្ថែមក៏សំខាន់ដែរសម្រាប់យើងអ្នករៀនសរសេរកូដដំបូងចំពោះខ្ញុំអត់សូវជាយល់ច្រើនទេសម្រាប់ការអានកូដនៅក្នុងអនឡាញតែបើសិនជាអនុវត្តបានច្រើនខ្ញុំយល់បានច្រើនវិញអញ្ចឹងហើយបើសិនជាអូនឯងចង់រៀននៅការសរសេរកូដកុំទាន់អាចខ្លាចសាក់រៀនសិនសាក់រៀនភាសាទី1សិនពិបាកបងអាចថាពិបាកប៉ុន្តែនៅពេលដែលយើងអូនឯងបានចាប់ផ្ដើមអនុវត្តជាមួយ project បានកាន់តែច្រើនអូនឯងនឹងចាប់ផ្ដើមយល់អំពីភាសានឹងបានកាន់តែច្រើនហើយបើសិនជាអូនឯងអាចមានលទ្ធភាពរៀនភាសាទី2ទៀតមានសមត្ថភាពរៀនភាសាទី2ទៀតគឺអូនឯងនឹងអាចយល់បានកាន់តែច្រើនទៀតអញ្ចឹងបើអូនឯងជាសិស្សនៅសាកលវិទ្យាល័យប្រកាសជារៀនភាសាយ៉ាងតិចក៏3ឬ4ដែរមិនមែនរៀនតែមួយណាហើយចំពោះបងផ្ទាល់នៅសាលាបងគឺបងរៀនភាសាច្រើនចន្លោះ4ឆ្នាំហ្នឹងគឺខ្ទង់3ទៅ4ភាសាឯងប៉ុន្តែបើនិយាយប្រើហ្មងមកធ្វើការគឺប្រើបានមួយភាសាដែរគឺភាសា Java ហើយអាចមានដែរ JavaScript HTML តែគាត់ថាជាភាសាបងគាត់ថាជាភាសាបន្ទាប់ផ្សំអីចឹងដូចតែបើ JavaScript គឺជាភាសាមួយដែលប្រើច្រើនដែរជាភាសា front end ដែលប្រើច្រើនហើយ HTML វាតិចតួចទេហើយភាសាទាំងអស់ហ្នឹងគឺបងប្រជែងរៀនតែខ្លួនឯងទេតាម online បើនៅសាលាគិតពីសាលាហ្មងគឺមិនបានច្រើនទេគួសមហើយបើសិនជាចង់ចេះឆាប់ចេះតាក់ទងទៅនឹងការរៀនភាសាឬក៏ការសរសេរកូដនេះយើងត្រូវរៀនខ្លួនឯងនិងអនុវត្តឲ្យបានច្រើនតាម online មានច្រើនណាស់ឥឡូវអត់ខ្វះទេនឹងហើយហើយបើសិនជានឹងហើយដូចបងនិយាយអញ្ចឹងហើយបើសិនជាសួរថាតើភាសាណាដែលគាត់គួរតែចាប់ផ្ដើមរៀនជាភាសាដំបូងបើពីមុនគេរៀន C តែបើមកដល់ពេលបច្ចុប្បន្នណាគេពេញនិយម Python ហើយ Python នេះមិនមានតែ recommend នៅខ្មែរយើងទេជុំវិញពិភពលោកគឺគេ recommend ភាសានេះមែនតើដោយសារអីភាសានេះជាភាសាដែលងាយស្រួលរៀនជាងភាសាផ្សេងផ្សេងទៀតដោយការសរសេរកូដ syntax អីវាមានភាពងាយស្រួលអញ្ចឹងណាហ្នឹងហើយអរគុណច្រើនសម្រាប់ការសួរហើយសង្ឃឹមថានឹងមានសំណួរល្អល្អទៀតដើម្បីចែករំលែកចំណេះដឹងខាងផ្នែក IT នេះផងដែរសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត